ส่งกลับมากันชาแนลบิ๊กเล็กสันเทเอกថ្ងៃនេះ channel យើងខ្ញុំមានស្បែកជើងកែងមួយថ្មីបង្ហាញលោកអ្នកស្បែកជើងនេះជាប្រភេទស្បែកជើងកែងកូនក្រមុំមានពណ៌មាសសំប៉ាងកែងស្បែកជើងនេះគឺកម្ពស់8សង់ទីម៉ែត្រនៅផ្នែកខាងមុខមានត្បូងរាង4ជ្រុងស្បែកជើងកែងម៉ូតនេះមានទំហំពីលេខ34រហូតដល់លេខ40មានតែមួយពណ៌ប៉ុណ្ណោះគឺពណ៌មាសសំប៉ាងសូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel យើងខ្ញុំ